ជនខ្មែរទាំងឡាយដែលគាំទ្របេសកកម្មក្រមបសុយាលើកិច្ចការស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលរលាយដោយសារតែរបបខ្មែរក្រហមបានតាមរយៈកណៈនៃធនធានគីខាងក្រោមនេះបាន លោកនាយកជាទីមេត្រីលោកឆាងសុងគឺជាអតីតរដ្ឋមន្ត្រីក្រសួងឃោសនាការនៃរបបសាធារណរដ្ឋខ្មែរដឹកនាំដោយលោកសេនាប្រមុខលន់នុលលោកបានចាក់ចេញពីប្រទេសកម្ពុជានៅថ្ងៃទី1ខែមេសាឆ្នាំ1975ជាមួយលោកប្រធានាធិបតីលន់នុលនៅពេលកងទ័ពខ្មែរក្រហមកាន់តែវាយប្រហារខិតចូលជិតដល់ទីក្រុងភ្នំពេញ បាទជម្រាបសួរលោកឆាងសុងបាទបាទសូមជម្រាបសួរបាទសំណួររបស់ខ្ញុំទី1ខ្ញុំចង់ដឹងថាតើមានកត្តាអ្វីខ្លះដែលជំរុញឲ្យលោកហើយនឹងចៅហ្វាយនីរបស់លោកគឺលោកប្រធានាធិបតីលន់នុលចាក់ចេញពីប្រទេសកម្ពុជានៅពេលដែលកងទ័ពខ្មែរក្រហមកាន់តែរុលចូលមកជិតទីក្រុងភ្នំពេញដោយលោកបានទុកឲ្យទាហាន សាធារណរដ្ឋខ្មែរនឹងបន្តវាយទុកទល់ជាមួយកងទ័ពខ្មែរក្រហមនៅពេលនោះកត្តាដ៏ធំបំផុតគឺកត្តារកជំនួយកត្តារកជំនួយហេតុអ្វីពីព្រោះនៅពេលនោះគឺយើងប្រកាសយើងក៏អស់ទៅហើយសភាវុធទាំងអស់ក្រុមរំសិលទាំងអស់ក៏អស់ទៅហើយយើងអត់មានអ្វីបន្តនឹងច្បាំងតទល់តទៅទៀតទេដូច្នេះយើងត្រូវការជំនួយពីសហរដ្ឋអាមេរិកចំនួន220,000,000ដុល្លារ ប៉ុន្តែខាងសហរដ្ឋអាមេរិកខាងសភាសហរដ្ឋអាមេរិកបានផ្ដាច់ជំនួយតាំងពីមុននឹងមិនទេសហរដ្ឋអាមេរិកគាត់តែផ្ដាច់ជំនួយរឿងទម្លាក់គ្រាប់បែកឆ្នាំ1973ក្រោយមកមានការបន្តឹងដឹងថាជំនួយនឹងត្រូវផ្ដាច់ហើយពីព្រោះត្រូវមួយឆ្នាំមួយឆ្នាំម្ដងពេលត្រូវរៀបចំជំនួយឡើងវិញដូច្នេះក្នុងខែមីនានឹងមានប្រតិភូអាមេរិកមកពិនិត្យកម្ពុជាយើងត្រូវការជំនួយឡើងវិញប្រមាណ ខ្ញុំខ្លួនឯងនឹងអាចជាអ្នកជួយរៀបចំឲ្យបានជំនួយនឹងឡើងវិញប៉ុន្តែវាមិនបានសម្រេចដូច្នេះការនៃការដាក់ជំនួយនឹងយើងមើលទៅឃើញថាជំនួយនឹងមិនស្រួលហើយមើលទៅយើងមិនអាចនឹងសុំជំនួយអាមេរិកបានតទៅទៀតទេដោយសារសភាអាមេរិកគេប្រឆាំងនឹងសង្គ្រាមនៅឥណ្ឌូចិននិងសង្គ្រាមនៅកម្ពុជាយើងខ្លាំងណាស់គេនឹងត្រូវតែផ្ដាច់ទៅពេលនេះដូច្នេះហើយបានជាលោកប្រធានាធិបតីលន់នុលនឹងគឺថា ទៅខ្លួនឯងទៅពន្យល់ខ្លួនឯងឲ្យច្បាស់លាស់នៅវ៉ាស៊ីនតោនតែម្ដងមានការនិយាយរិះគន់ច្រើនថាមិនមែនជាការទៅរកជំនួយទេតែជាការរត់គេចដើម្បីឲ្យខ្លួនបានរស់ពីព្រោះខ្មែរក្រហមបានកាន់តែគុំព័ទ្ធចិត្តទីក្រុងភ្នំពេញហើយគ្មានទេគ្មានការភៀសខ្លួនគេចដើម្បីអំពីខ្មែរក្រហមទេអ្នកដឹកនាំទាំងអស់នឹងគ្មាននរណាមួយដែលមានគំនិតដូចនេះទេ អ្នកដែលមានគំនិតដូចនេះគឺមិនមែនជាអ្នកដឹកនាំទេក្នុងការចេញទៅនឹងលោកប្រធានាធិបតីខ្លួនឯងនេះក៏គ្មានគំនិតថារដ្ឋចេញអីដែរទោះបីដឹងថាមានការកាប់សម្លាប់យ៉ាងណាក៏មិនចេញដែរឧទាហរណ៍ដូចជាលោកឡុងបូរ៉េជានាយករដ្ឋមន្ត្រីដែលលោកទៅជាមួយយើងខ្ញុំទាំងអស់គ្នាដល់ប្រទេសឥណ្ឌូនេស៊ីហើយនៅថ្ងៃ8លោកត្រឡប់មកវិញ ឬសល់តែ9ថ្ងៃនឹងធ្លាក់លោកត្រឡប់មកវិញលោកអត់បន្តដំណើរទៅទៀតទេដូច្នេះយើងអន្តរជាតិស្រុកទេគឺការរត់ចោលប្រជាជនរត់ចោលអ្នកតស៊ូនៅក្នុងសមរភូមិទេនៅពេលលោកឡុងបូរ៉េអតីតនាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋខ្មែរត្រឡប់មកភ្នំពេញវិញដោយលោកមានប្រសាសន៍ថាតើនៅពេលដែលខ្មែរក្រហមចូលនៅថ្ងៃទី17មេសាឆ្នាំ1973នឹង តែមានរឿងអ្វីកើតឡើងចំពោះលោកចំពោះលោកឡុងបូរ៉េពេលនោះបាទពេលនឹងលោកឡុងបូរ៉េនឹងខ្ញុំនឹងបាននិយាយគ្នាក្នុងយុគថ្ងៃទី8និយាយគ្នាទើសភ្លឺនៅក្នុងដើមឈើមួយមិនហ៊ាននិយាយនៅក្នុងបន្ទប់ទេខ្លាចក្រែងគេស្ដាប់ដឹងនៅទីណាបាទនៅបាលីនៅឥណ្ឌូនេស៊ីបាទនៅក្នុងក្រុមដើមឈើមួយនោះពីរនាក់និយាយថាលោកនៅត្រឡប់មកវិញដឹកនាំរដ្ឋាភិបាលយ៉ាងណាយ៉ាងណាខ្លះ ពីព្រោះវាឆ្ងាយឆ្ងាយណាស់រដ្ឋាភិបាលនៅពេលនឹងលោកឡុងបូរ៉េគាត់ត្រឡប់មកវិញគឺគាត់ទាំងដឹកដើម្បីដឹកនាំរដ្ឋាភិបាល
គាត់ថាយើងបានទទួលគ្នាយើងទាំងអស់គ្នាយើងបានផ្ដុំគ្នាយើងទាំងអស់គ្នាដើម្បីតស៊ូរឿងនេះយើងអត់រត់ចោលអ្នកណាទេយើងមិនត្រូវរត់ចោលអ្នកណាទេខ្ញុំក៏បានខត់គាត់ថាគួរតែបងគាត់អត់ទាន់ទៅអីគាត់ថាខ្ញុំជាប្រមុខរដ្ឋថាពិបាកហើយខ្ញុំរត់កាលគេនៅពេលដែលគេកំពុងតែធ្វើតស៊ូនៅក្នុងសមរភូមិយ៉ាងមិនបានពេលគាត់ត្រឡប់មកដល់ភ្នំពេញនៅថ្ងៃទី8ខែមេសានោះមានអ្វីកើតឡើងបាទវិបាកណាពាក្យខ្លះគេថាបើលន់នល់នៅទៅកាន់អំណាចគឺការចរចាជាមួយម្ខាងទៀតមិនបានទេបាទមកខាងទៀតថាគេមិនចរចាមួយយើងទេយ៉ាងណាគេមិនចរចាយ៉ាងណាដែរអាមេរិកក៏ថាអញ្ចេះអ្នកណាថាចរទៅដូច្នេះនៅពេលទាំងអស់នោះពេលដែលប្រធានាធិបតីលន់នល់ចេញទៅនោះក៏វាមានបំពេញបំណងគ្រប់យ៉ាងដែរគឺថាមួយវិញដើម្បីរកចំពោះយើងទាំងអស់គ្នានឹងដើម្បីរកជំនួយដើម្បីបន្តតស៊ូការពារខ្លួនរហូតដល់ខែព្រៀងនោះគឺថាយើងអាចនឹងមានព្រៀបឡើងវិញហើយប៉ុន្តែរឿងនៅខាងក្រៅគឺថាអាមេរិកគេថាអើបើមកចិនស្រួលហើយគេក៏ផ្ដល់ឲ្យរៀបចំជួលជំនួយឲ្យចេញទៅក្រៅបើខាងបញ្ញមិត្តនោះមានខាងខ្មែរក្រហមមានសម្ដេចសៀននោះនឹងគឺថាក៏គេសប្បាយចិត្តដែរថាបើលន់នល់ទៅទៅគេដឹងថាទាហានយើងអស់កម្លាំងហើយដូច្នេះវាត្រូវទាំងអស់ផងខុសទាំងអស់ផងតែពេលលោកលងបូរ៉េត្រឡប់មកវិញតើមានការចរចាណាមួយជាមួយខ្មែរក្រហមឬក៏សម្ដេចទៅទេខ្ញុំបានរៀបចំរឿងការចរចាទាំងអស់រឿងការចរចាខ្មែរក្រហមគ្មានទេឮតែសម្ដីក្រៅទេមិនដែលខ្មែរក្រហមណាសុខចិត្តចូលចរចាទេមានរឿងមួយឬថានៅពេលរដ្ឋមន្ត្រីទី1លោកបរិទ្ធមកដល់បាងកកថាមានចរចាជាមួយខ្មែរក្រហមគ្មានទេរឿងនោះអត់មានទេអត់ពិតទេគឺថាចរចាជាមួយនឹងកូនចៅរបស់សម្ដេចសៀវនោះទេពេលចរចាជាមួយកូនចៅរបស់សម្ដេចសៀវនោះនឹងតើមានការរៀបចំយ៉ាងម៉េចដែរបាទគ្មាននេះគ្មានបានចកាយទេបាទសម្ដេចអង្គឯងតែមានព្រះបន្ទូលយ៉ាងម៉េចដែរនៅក្នុងពេលសង្គ្រាមកាន់តែឆេះកម្ដៅខ្លាំងឡើងខាងសាធារណរដ្ឋខ្មែរចរចាជាមួយព្រះអង្គទេបាទពេលនោះសម្ដេចជានោះលោកមិនព្រមចរចាជាមួយសាធារណរដ្ឋខ្មែរទេលោកខ្មែរនៅណាលោកអត់ព្រមចរចាជាមួយខ្មែរទេបើចរចានៅយូរជាមួយអាមេរិកលោកចរចាតែគេចាប់មុនគេចាប់លោកលងបូរ៉េទេបាទផងពេលនោះបងបូរ៉េគេដឹកពីកន្លែង starter ដាក់នៅក្នុងក្រុមយងមួយដែលលោកមានចេញជាយំបួននៅជាមួយមកលេងខុសនាការហើយមកធ្វើមកចរចានោះវាមានចរចាអីគាត់មកជួបគីប្រជុំគ្នាដើម្បីដឹកយកទៅស្លាប់ទេគឺមានតែចរចាទេគ្មានណាចរចាណាទេលោកលងបរិទ្ធគាត់នៅតែសង្ឃឹមក្នុងការចរចាប៉ុន្តែគាត់យល់ច្បាស់ហើយគាត់យល់ច្បាស់ថាបើស្លាប់ក៏គាត់សង្កេតស្លាប់ហើយគាត់ចេញខ្ញុំនៅពេលថ្ងៃ8ខែមេសានឹងគាត់បាននិយាយហើយថាសូមខ្ញុំបើស្លាប់មកខ្ញុំស្លាប់ទៅចុះ Radio Free Asia មនុស្សជាច្រើនបានស្ដីបន្ទោសដល់លោកលន់នល់ថាជាមនុស្សដែលធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ទៅក្នុងភ្លើងសង្គ្រាមដ៏វិនាសហិនហោចរហូតដល់ក្រោយមកមានរបបវាលពិឃាតខ្មែរក្រហមជាដើមគឺដោយសារថាលោកលន់នល់និងបក្សពួករបស់គាត់បានធ្វើរដ្ឋប្រហារទម្លាក់សម្ដេចឪពីអំណាចគេអាចនឹងបន្ទោសទៅប្រធានាធិបតីលន់នល់បានពីព្រោះគាត់ចាញ់ប៉ុន្តែរឿងនេះមិនមែនជាងនេះរឿងវាវែងឆ្ងាយណាស់តែហេតុអីបានធ្វើរដ្ឋប្រហាររឿងរដ្ឋប្រហារពីរឿងពីយួនលោកធំមកវៀតណាមវៀតណាមកុំមុយនីខាងជើងនោះដែលគេកំពុងតែច្បាំងជាមួយនឹងយួនគ្នាគេខាងត្បូងនោះហើយដែលមានគេច្បាំងជាមួយប្រឆាំងអាមេរិកដើម្បីជួយយួនខាងត្បូងនោះគេត្រូវការដីយើងចូលមកដីយើងដល់ចូលមកដីយើងមកសម្ដេចជានោះនោះស្ងាត់ស្ងាត់ខឹបខុបខឹបខុបស្ងាត់ស្ងាត់នោះគ្នាគាត់ស្ងាត់ខុបស្ងាត់ស្ងាត់នោះបានលុយបានកាក់ខ្លះបាននេះបាននោះខ្លះហើយក៏វៀតណាមគេប្រសពធ្វើទូតណាដូច្នេះហើយលោកក៏ស្ងាត់ស្ងាត់ឲ្យយួនខាងជើងហ្នឹងវៀតណាមខាងជើងគេនៅចំនួនពី400,000នាក់រហូតឡើងដល់ទៅ80,000នាក់នៅក្នុងខាងព្រៃវែងខាងកំពង់ចាមស្ងាត់ស្ងាត់ហើយយើងអត់ដឹងទេខាងរដ្ឋាភិបាលខ្មែរយើងអត់ដឹងទេមានអ្នកខាងទាហានគេដឹងប៉ុន្តែខាងរដ្ឋាភិបាលអត់បានដឹងទេដល់តែពេលរឿងហ្នឹងវាបែកការឡើងដល់វាបែកការឡើងបានតែគេសុំឲ្យសម្ដេចជានោះដល់ថ្ងៃហ្នឹងក៏លោកយាងទៅសុខបរាំងទៅ
đó từ chẳng hạn như là nền sản năng miền nhiều lần thấy lần nó nên nhiều lần thấy đây thì sự vật tạo nó từng học được là tháp ban sống ao sân đại lục diêm của mình một bước khi sống ở lục diêm của mình ta hay khi sống cho cha ở sống bên dưới khi bên chun tu miền trung cần tỏ là chia ở tây tạ nhiều lần thấy lúc miền sạt tha sống ao lúc lần nó sống ở sân đại diêm một buổi nắng cầu tiền thưa rập hà hỏi mình toàn nè mình toàn nè mình toàn hãy để chăm bạn riêng của ông máu mình toàn thưa rập hà tận mình toàn cầu tận riêng mà quên tận đá nè tê tê mình muốn nè muốn nè muốn muốn khả năng đặt sống sống ở tận đây mà riêng là riêng cứ phải chia chun để thưa bắt cam ở phải chăng nước Việt Nam nước sống riêng nữa phải chia chun muốn là bốn phải chia chun nữa thưa bắt cam sống ở bậc cao nào là riêng mà quên men ở đường nào chăng nữa hãy đặt sống lúc cho cha gì tu luôn riêng thà phải ông riêng này chơi mui Việt Nam nó lục nhau thằng na lục đình kia đình anh lục nhau thằng na mà anh ta buồn nó tự làm một vĩnh vậy khi ta lục bật sạp tê được con là lục ở sạp tê được thế hai bàn thà ở đó tháp bị bao ở Việt Nam nó sống chênh vì đây thực đấy thế vì phổ biến bắt đầu cam vì chỉ chung không ai khăng khăng na khi mình chênh Việt Nam khi mình chính người ta khi mình chính người ta sẩm đại chi nu ở kia nào hay nãy đó chính về chính nhà biển đang thi ra lúc miền phía xa tha sẩm đại nước làm sẹn nu và ông anh nhà ở con tàu Việt Nam kháng chiến prapra thực đây khmer đồng bài vi praha từ lúc con tàu Việt Nam kháng thống nhất cứ phải ông thưa ông ấy hay mình sẩm miền nào đang thi ta lúc lần nọ về nâng cọt đằng được còn chuyện lúc lần nọ đằng mình đằng nhưng mình ai chơi bán thì buộc nhưng của mình đằng đài rương để chống đắng cứ tha nông ở tha bị ba đến đắng nòng đòi lộ luận nòng lắm hay nông thì hiên để bị lộ nòng nòng chia nội dụ làm trai bị đá nó chia này rồi làm trai cà phê và tiệp bị đám lắm có phải hai chiếc khi mình đắng đài hay là vậy vì pru khi ban đó thì hiên mới cầm miền lộ về ra sân này trai sạ buồn sơ vật một căn cây cà nằng đó chính ông pi cơ sung cà bờ tê một phần trăm cà nơi trong cà mòn bánh hà muối trong trong bánh chả bị lộ từ tha miền cà này dưới to kia nông trồng nào phù hợp thay máy tha cà để lộ lần nọ thừa rập hán cứ chia cầm nứt bỏ sơn đại phần đầm sen núc đầm bay ao cá ao lần nọ bản đánh của con tàu Việt Nam của mình đi kháng chiến tranh vì tất đầy Campuchia rồi bản tàu bị phong anh nhà tôi của con tàu Việt Nam của mình đi một nơi hỏi mình nơi càng là tràn tới phong hạ đội chia lùng hạ đội chia mình ai đọc ra trong ai tranh với bạn được nét lục tài ba vị thì sát đi ta bất rư mình bất mặt khi mà anh tam sắc xa nó tam mưa rừng nâng xa xua và lo khi mà tham mình bất thế rừng này rương này cứ nị dây lăng rồi nẹp để group đại bắc cô na khăng hãy đến nước trong chùa luân nô đam bay đằng tha luôn nước trong luân nô nó cứ tha tam sơn đại chiến ô thế nhé tam bất khmien bình chia pi sơn đại chiến nô rước khmien bình chia pi ngàn ná hỏi thưa rập ra hà tâm đại sơn đại chiến ô thế tiếng luân nô luân ai tiếng sơn đi mặt tạc luân ai tiếng nẹt đi tầm loại chân tầm lẹ tầm đại chiên nụ nó có ót ban kết chia môn thì luân nó tầm lẹ chiên nụ đài tam bất định khiêm score lục luân nô còn cổ rộp tầm đại chiên nụ nà còn miền lục thoát tầm đại chiên nụ nó mục tẻ khoát nè muốn đứng trên cho thôi cá có thoại cùng sân để dùng thoại cùng bẻ nhá còn tai cá nó có thôi nó cầm tầm đại chiên nụ nhưng mình đang thả cột chết cột nó trăng giang nam trăng giang nam này bên đỉnh khi ông school lớn nó để khi ông nơi chỉ mũi quạt bên cầu sầm kềm thề hai nơi tre chỉ mũi kia nó để che chỉ mũi kia tươi tươi lư tươi tươi từ rồi giúp để dùng sầm kềm nó khi ông thay quạt chặt trăng này quạt mình chân thế lớn nó đấy mình che cả họ thế mình che phô phu thế lớn nó quạt trăng quạt mẹ trăng chỉ bán lọt nè quạt chỉ bán lọt nè quạt còn để thể dứt bằng tay còn tăng chỉ bán lọt quạt chỉ bán lọt khi ông mình chưa tha miền nhà na ơi mình chia nhà na không ca tầm dạ sầm đại chiến ô tê lúc ban prap sai nơi không sọc tha nơi ngày tìm muối thay bốn năm một quan bộ rồi cho sự pram nâng lúc ban lại
thom phe cái chặt chìm muối lô thì đại luận nó nơi chấm cà mô hay nơi về nút lô thì đại luận nó mà sợ tập này muốn nâng lại chuyện họ ta lúc ai rip rock mình thấy cái ta tất tập hiếp sập hiếp nơi về nút dạng mạnh này mà tất tập hiếp được hai muối hai mươi sai nữa này hai mươi sai nữa ở bên thì nơi tập đây cầm sắn mà chấm bùa rúp chấm ăn cầm sắn thế vì bùa chấm ăn đằng ấy muốn thế chấm đằng tập pi thằng ấy muốn thế chấm chén tới xem là từ Mỹ tới ជាចេញចូលសហរដ្ឋអាមេរិកគឺពួកខ្ញុំមានការធម្មតាទេប៉ុន្តែចំពោះលោកប្រធាននៃទឹកដីដំណក់គាត់កំសត់ណាទី1គាត់ទៅចាក់ចេញពីប្រទេសទី2លោកទៅចាក់ចេញពីទីហ៊ានអ្នកដែលលោកគាត់ចិត្តជាងគេបំផុតរបស់លោកប្រធាននៃទឹកដីលន់នល់គឺទីហ៊ានមិនមែនអំណាចឬរដ្ឋាភិបាលទេគឺទីហ៊ានហើយកំសត់មួយទៀតគឺបងប្អូនលោកបងប្អូនលោកសុទ្ធតែអ្នកស្រែ មកពីស្រែខ្លះស្រីសពតលេខបងកម្មាអញ្ចឹងមកនៅផ្ទះកម្ពុជានេះទៅប្តីនឹងហើយការទាំងអស់នឹងគាត់ចេញមកគាត់មិនដឹងទៅណាមកណាដែរព្រោះគាត់មិនសូវជាអ្នកស្គាល់សហរដ្ឋអាមេរិកទេគាត់ជាអ្នកប្រខាំងប្រាំងឬធម្មតានៅនយោបាយខ្មែរហ្នឹងសើប្រាំងទេមានតែខ្ញុំមួយនៅខាងអាមេរិកខាងជាងគេនៅពេលហ្នឹងហ่าតែបន្តត្រូវតែយើងមកវិញទៅដែរទេទេមិនមុននេះមុននេះមុន មុនកាន់តែសុំអត់ណាស់មានយើងគឺប្រជាជនដែលធ្វើបាតកម្មប្រឆាំងនៅវៀតណាមនៅស្រុកយើងហ្នឹងប្រជាជនមុនដំបូងប្រជាជនហ្នឹងធ្វើបាតកម្មសុំឲ្យបកកណាលោកយើងមកវិញមែនអូរឿងរ៉ាវច្រើនណាស់ហើយដល់ទៅសុំលោកចរចាវិទូលរឿងថាព្រះអង្គរឿងនេះជាមួយជាមួយវៀតណាមហ្នឹងលោកខ្ញាល់ខ្លាំងណាស់លោកដេញគេដេញឯងលោកខ្ញាល់ខ្លាំងណាស់បានតែពួកហ្នឹងត្រឡប់មកវិញ និយាយគ្នាថាលោកបន្សាបទេប្រកបលោកអត់បន្សាបទេដូច្នេះហើយបានថាអរដ្ឋាភិបាលឲ្យវៀតណាមនឹងសុំចេញពីដីទឹកដីទៅពីព្រោះមានបាតកម្មប្រជាជនខ្មែរខាងខ្លាំងណាស់អូខេមិនចេញវៀតណាមគេមិនចេញគេថាគេមិនចេញគេថាសម្តេចស៊ីនុឲ្យគេនៅហើយណែដល់ចេញវាចេញអាពាកនឹងទីណាលោកមានប្រសាសន៍ថាសម្តេចនរោត្តមសីហនុព្រះអង្គអនុញ្ញាតឲ្យកងទ័ពវៀតណាមខាងជើងប្រើប្រាស់ទឹកដីខ្មែរដើម្បីវាយប្រហារទៅលើកងទ័ពវៀតណាមខាងត
ta lục lôn nol về nâng cọt đằng được còn riêng lục lôn nol đằng mình đằng nhưng mình ai chơi bán thì buộc nhưng mà mình đằng đài riêng để nhưng đằng cứ tha nông ở tha bị bán đến đằng nom đòi lục lôn nol đó hay nâng thì hiên để mình lục lôn nol chia nhiều làm trai bị đá chia này rồi làm trai cà phê bị tiệp bị đám đó có phải hai chỉ khi mình đằng đài hay là vậy vì pru khi ban đó thì hiện mới không miền lộ về ra sân này trái sạ buồn ông sở vốt một căn khách cả năng đó chính ông Pi cơ sung cả bảo tế một phần trăm cá nơi trong cả môn bánh hà mũi trong trang bạch chạy bị lộ từ thà miền ca này dưới tỏ nia nông trong nào phù rọt khám ái thà ca đè lộ lần nọ thưa rót hán, cứ chia cầm nứt bỏ, sơn đại phần đầu đam xe núc, đập bay ao cá, ao được lục lần nọ bẩn đánh của con khúc sơn ngắn đó, bàn lui bàn cạ cạ, bàn đi bàn núc là hay có biệt nam kia, phải sập thật tốt á, đôi khi hay lúc có ngắn ngắn, ao yun càng chướng đó, Việt Nam càng chướng thì nơi chấm nuôn nữa, bị bùng nổi nè, là khô, lang là khô, tới tầm bay mới nè, nơi không càng bị ve, càng cầm bung chạm, ngắn ngắn. Dương ở đăng tê, khang rõ thà phí báo khoa dương ở đăng tê. Miễn là khang thì hiến kế đăng bằng khang rõ thà phí báo ở bàn đăng tê. Đó là bê rưỡng nó bị bài ca lăng. Đó bị bài ca lăng, bán ta khi xong ôi xin này xin lúc. Đó xin ngay rồi nâng có lúc dương ta dọc bà răng tờ. Đó ta dân hai, nạ đến nơi xóa nâng miễn nữ dụ rộng trầy lần nó, nâng nữ dụ rộng trầy đầy tì sự việc tạm đó, từng ngọn đèo là tháp bị bán, bán sông ói, sân đại lục diêm của mình, bốn bốn cái sông ở lục diêm của mình ta, hay cái sông trà cha, ở sông bình dương, cái bình chun tu miền trung cần tỏ là chia ở tây tạ, nhiều lần thấy lục miền sạt tha sông ói, lục lần nọ sông ói sân đại diêm một mình nữa, cày thì thưa rất hà hào, mình toàn nè, mình toàn nè, mình toàn, hãy để chăm bát diêm của ông máu, mình toàn nè, mình toàn thưa Radio Free Asia.
មនុស្សជាច្រើនបានស្ដីបន្ទោសដល់លោកលន់នល់ថាជាមនុស្សដែលធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ទៅក្នុងគ្រឿងសង្គ្រាមដ៏វិនិច្ឆ័យហិនហោចរហូតដល់ក្រោយមកមានរបបវាលពិឃាតខ្មែរក្រហមជាដើមគឺដោយសារថាលោកលន់នល់នឹងបពុះរបស់គាត់បានធ្វើរដ្ឋប្រហារទម្លាក់សម្ដេចអ៊ើពីអំណាចគេអាចនឹងបន្ទោសទៅប្រធានាធិបតីលន់នល់បានពីព្រោះគាត់ចាញ់ ប៉ុន្តែរឿងនេះមិនមែនចឹងទេរឿងវាវែងឆ្ងាយណាស់តែហេតុអីបានធ្វើរដ្ឋប្រហាររឿងរដ្ឋប្រហារពីរឿងពីយួនរឿងធំមកវៀតណាមវៀតណាមកុម្មុយនីស្តខាងជើងនោះដែលគេកំពុងតែច្បាំងជាមួយនឹងយួនគ្នាគេខាងត្បូងហ្នឹងហើយដែលមានគេច្បាំងជាមួយប្រឆាំងអាមេរិកកាំងដែលមកជួយយួនខាងត្បូងហ្នឹងគេត្រូវការដីយើងចូលមកដីយើងដល់ចូលមកដីយើងមក សម្ដេចស៊ីនុនលោកស្ងាត់ខិបខិបស្ងាត់ស្ងាត់នឹងគ្នាគាត់ស្ងាត់បន្ទាប់វៀតណាមកុម្មុយនីស្តខាងជើងចេញពីទឹកដីកម្ពុជាក្រោយបន្ទាប់ពីព្រះអង្គអនុញ្ញាតឲ្យពួកកងទ័ពវៀតណាមកុម្មុយនីស្តមកនៅហើយមិននៅកាន់តែច្រើនទៅព្រះអង្គហាក់ដូចជាលុងហាក់ដូចជាមិនអាចដោះស្រាយចង់ឲ្យគេចេញវិញបានដូច្នេះលោកត្រូវប្រើវិធីសាស្ត្រនេះតើពិតឬមិនពិតបាទខ្ញុំបានតាមសិក្សានៅតាមមើលរឿងនឹងសាក់សួរច្បាស់លា
ងដោយអ្នកដែលគ្រប់ដែលប្រកបណាខ្លាំងហើយនៅក្នុងជួរលន់នល់ដើម្បីនឹងថាខ្លួននៅក្នុងលន់នល់នឹងគឺថាតាមសម្តេចជានោះទេអញ្ចឹងតាមពិតគ្មានបញ្ជាពីសម្តេចជានោះឬគ្មានបញ្ជាពីណាឲ្យធ្វើរដ្ឋប្រហារទម្លាក់សម្តេចជានោះទេទាំងលន់នល់ខ្លួនឯងទាំងសេរីមន្តៈខ្លួនឯងទាំងអ្នកដែលតម្រូវឆ្នោតទម្លាក់សម្តេចជានោះនឹងក៏អត់បានគិតជាមុនថាខ្លួននឹងទម្លាក់ជានោះដែរតាមពិតដូចខ្ញុំស្គាល់លោកលន់នល់គាត់គោរពសម្តេចជានោះណាគាត់មានរូបថតសម្តេចជានោះនៅមុខផ្ទះគាត់ណាមុននឹងចេញ Radio Free Asiaលោក David Chandler គាត់ជាប្រវត្តិវិទូនៃប្រវត្តិសាស្ត្រកម្ពុជាលោកបានសរសេរថាកាលពីសម្តេចសេនុនៅមានអំណាចនៅក្នុងឆ្នាំ70ហ្នឹងកងទ័ពវៀតណាមកុម្មុយនីសខាងជើងហ្នឹងនៅមានការគោរពស្រុកខ្មែរនៅមានការគោរពអធិបតេយ្យភាពរបស់ស្រុកខ្មែរដោយសារពួកហ្នឹងគេគោរពសម្តេចសេនុបន្ទាប់មកនៅពេលដែលមានរដ្ឋប្រហារសម្តេចសេនុធ្លាក់ពីអំណាចកងទ័ពវៀតណាមកុម្មុយនីសខាងជើងលែងគោរពលន់នល់ហើយដូច្នេះគឺកាន់តែរុលចូលមកស្រុកខ្មែរកាន់តែច្រើនឡើងច្រើនឡើងមានន័យថាការធ្វើរដ្ឋប្រហាររបស់លោកប្រធានតៃលន់នល់ហ្នឹងបានធ្វើឲ្យកងទ័ពវៀតណាមកុម្មុយនីសហ្នឹងកាន់តែលែងគោរពទឹកដីខ្មែរកាន់តែចូលមកកាន់តែច្រើនទៀតគេលោកវាមានប្រែកថាល្ងងបាទការដូចក្នុងការប្រើពាក្យគោរពហ្នឹងវៀតណាមមិនមែនគោរពសម្តេចខ្មែរដោយសារសម្តេចជានុឬមិនមែនសម្តេចជានុទេវៀតណាមគោរពខ្មែរដោយសារការគិតត្រូវការកណ្ណាគិតត្រូវការគឺគោរពហើយនៅស្រុកស្រែលោកជ្រាបស្រាប់ហើយកងទ័ពវៀតណាមនៅពេលដែលគេគោរពប្រជាជនគឺគ្មានធ្វើអ្វីខុសប្រជាជនទេគេគោរពប្រជាជនណាស់គេគោរពអ្នកស្រែណាស់ពេលណាគេបេះប្រទេសអ្នកស្រែមួយទុកប្រាក់មួយរៀលឬ100ទុកឲ្យនៅនឹងចិត្តគេគោរពណាស់នៅពេលណាដែលគេត្រូវការនៅពេលគេឈ្នះទៅវិញអានឹងជារឿងផ្សេងទៅទៀតកាលដែលសម្តេចសៀនូលោកនៅនោះគឺថាគេមិនចាំបាច់ចូលមកក្នុងអីច្រើនទេពីព្រោះគេចូលមកតាមបានតាមចិត្តទៅហើយព្រោះថាគឺចង់បានអីគឺបាននឹងគេសុំចូលមកវាំងមកសុំសម្តេចបកោណាលោកឡាយបរោះនេះទៅបានភ្លាមគេឲ្យបញ្ជាលោកបញ្ជាបានភ្លាមបានភ្លាមទីខាងចេញចូលនៅក្នុងព្រះបរមរាជវាំងរបស់កងទ័ពវៀតណាមខាងជើងរបស់ទ័ពកងទ័ពវៀតកុងហ្នឹងក៏ជាការធម្មតាពីព្រោះការហ្នឹងយូរណាស់មកហើយការចេញចូលរបស់ស្នាជានោះឬជាមួយស្នាតាំងពីលោករៀននៅលោកសិទ្ធរៀនជាមួយគ្នានៅពួកហ្នឹងនៅកាលនៅពេលនគរពីដើមណាស់មកហ្នឹងវៀតណាមគេគោរពមនុស្សណានៅគេត្រូវការដូចជាពួកសារពរមានវៀតណាមគេចាប់ទៅគេមិនដែលសម្លាប់ប្រទេសដែរទេនៅក្នុងអត្ថបទមួយលោកសរសេរថាប្រតិបត្តិការសឹកចេនឡា2នៅខេត្តកំពង់ធំនឹងបានធ្វើឲ្យកងទ័ពសាធារណរដ្ឋខ្មែរនឹងស្លាប់ចំនួន 7,000 នាក់នៅពេលច្បាំងជាមួយកងទ័ពវៀតណាមខាងជើងតែនៅពេលនោះសភាពការយ៉ាងម៉េចបានធ្វើឲ្យទាហានសាធារណរដ្ឋខ្មែរចាញ់ដៃខ្លាំងឡើយបាទ
ខ្ញុំបានតាមដានសហប្រតិបត្តិការចិនឡាទី2ហ្នឹងពីថ្ងៃទី1ដល់ថ្ងៃបញ្ចប់គ្រប់ម៉ោងគ្រប់នាទីទាំងអស់ហេតុអីបានដូចនេះមិនត្រូវចាញ់ដល់ប៉ុណ្ណឹងទេដែលធ្វើឲ្យស្លាប់ច្រើនហ្នឹងក៏មិនត្រូវស្លាប់ដល់ប៉ុណ្ណឹងដែរទីដៅរបស់យើងគឺតម្រង់អំពីពីតាំងគោកទៅកំពង់ធំដល់យើងខ្សែវត្តខ្សែណាយមិញគឺស្នឹងបៃសម្រុកណាវាមកពោកតិចហើយដល់យើងនាំគ្នាវាយទៅឆ្នះវាយទៅឆ្នះវាយទៅឆ្នះជិះទៅអត់ឈប់ទេរហូតដល់កំពង់ធំបានវៀតណាមវាយផងវងប្រងមានកត្តាអ្វីខ្លះដែលធ្វើឲ្យរបបសាធារណរដ្ឋខ្មែរចាញ់ខ្មែរក្រហមតែចាញ់គេទៅរកឃើញលោកតែចាញ់រកតាឃើញចឹងណាមានទី1មានការនិយាយច្រើននៅក្នុងសិភៅក៏ច្រើនថារបបលន់នល់ពុករលួយខ្លាំងមែនតើអាពីពួកកសែតយើងនឹងចូលចិត្តនិយាយពុករលួយវាមិនថាបាននិយាយពួករលួយនឹងពាក្យពុករលួយគឺកាលពីពេលហ្នឹងខ្ញុំក៏ចូលចិត្តតែគ្នាខ្ញុំពុករលួយដែរបាទមានតែខ្ញុំមួយនឹងអត់ពុករលួយណាក្រៅពីខ្ញុំក៏ពុករលួយទាំងអស់បាទហើយវាពិបាកទេណាវាមានផ្ដេសផ្ដាសច្រើនយ៉ាងមែនប៉ុន្តែមិនដល់ថ្នាក់ពុករលួយទេជាការពិបាកមួយក្នុងការដឹកនាំរដ្ឋវាអញ្ចឹងបានថាខ្ញុំជាខ្លាចណាលោកខ្ញុំត្រង់ខ្ញុំថ្លែងគុំខ្ញុំខ្លាចអស់លោកចង់ធ្វើធំដឹកនាំរដ្ឋនឹងខ្លាចបាទតែចង់ធ្វើធំហ្មងណាបាទដល់អត់ព្រមមានណាលោកខ្ញុំសូមជំរាបឲ្យត្រង់តែរបបសាធារណរដ្ឋពុករលួយនោះខ្ញុំពិបាកចោតរបបមកពីពួកគ្នាបីពុករលួយផងណាវាអត់មានលុយកាក់បន្តិចតួចណាតែទួចសម្បត្តិទ្រព្យធនវាអត់មានទេយើងមិនអាចទៅកាប់ដីកាប់ឈើលក់បានយ៉ាងទេតែមានជំនួយពីសហរដ្ឋអាមេរិកច្រើនជំនួយពីសហរដ្ឋអាមេរិកតិចណាស់នោះតិចណាស់អត់មានខ្ញុំមិនវាព្រិចតែមិនដឹងប្រមាណទេប៉ុន្តែតិចជំនួយនឹងគ្រាន់តែយកមករឿងអាវុធអីនឹងចំណីអាហារហ្នឹងទេវាតិចណាស់បាទដូចនេះរឿងពុករលួយនោះវាមានមែនវាមានខ្លះវាមានគេថាវារបៀបខ្មែរណារបៀបខ្មែរនោះរបៀបនោះវាមានតាំងពីដើមមកចឹងរហូតមកវាអត់ឈប់ទេរហូតដល់កាលណាមានលុយតិចវាពុកតាមតិចមានលុយច្រើនវាពុកតាមច្រើនទៅវានៅតែអញ្ចឹងប៉ះសិនបើពេលវេលាអាចដើរថយក្រោយបានតើនៅក្នុងឆ្នាំ1970នោះលោកសេនាប្រមុខលន់នល់គួរតែធ្វើរដ្ឋប្រហារទេខ្ញុំបើបាក់ឆ្លើយរឿងនោះវាពិបាកឆ្លើយវិញខ្ញុំបើតាមចិត្តខ្ញុំវាអញ្ចឹងទៀតតើលោកលន់នល់គួរធ្វើរដ្ឋប្រហារឬមិនគុំវាចម្លើយអាចថាតើសម្ដេចជានោះបកោណាហ្នឹងលោកអាចដឹកនាំប្រទេសបានឬទេនៅពេលហ្នឹងពីព្រោះនៅពេលហ្នឹងមិនមែនដូចពេលឥឡូវនេះទេអត់ទេខុសគ្នា1975ខុសគ្នាពី2015ខុសគ្នាឆ្ងាញ់ណាស់បាទនៅពេលនោះគេខុសគ្នាត្រង់ណាសង្គ្រាមត្រជាក់គុំនេះឲ្យលោកសេរីគឺកំពុងតែវាយគ្នាបាទលោកថាលោកដឹកនាំបានលោកធ្វើអភិក្រិតដល់ធ្វើអភិក្រិតវាមានអភិក្រិតណាដីម្ដុំទៅចូលយួនទៅអាយួនខាងជើងក៏វាយយួនខាងត្រូវក៏វាយយើងនោះធ្វើបាបយើងមែនតែយួនខាងជើងនេះវាយយើងនោះយួនខាងត្រូវក៏ធ្វើបាបយើងណាគប់មកកណ្ដោះគាត់ដឹងខាត់ក្នុងតកែយួនខាងត្បូងចូលមិនតែយើងយកហ្នឹងដូចនេះវាយទៀនលន់លបានវាយទៀនលន់លមកចាប់មន់ចាប់ស្រីចាប់ងីអីគ្រប់ទៅសពហ្នឹងអញ្ចឹងលោកមិនស្ដាយក្រោយទេដែលលោកលន់លធ្វើរដ្ឋប្រហារនៅពេលនោះពីព្រោះមិននឹងធ្វើអីតែប្រវត្តិសាស្ត្រទាំងភាពជាក់ស្ដែងដែលយើងមើលឃើញពេលសម្ដេចឪធ្លាក់ពីអំណាចភ្លាមសម្ដេចឪទៅប្រទេសចិនអំពាវនាវសូមឲ្យកូនចៅរត់ចូលប្រៃម៉ាទីដើម្បីតតាំងនឹងទាហានលន់នល់រដ្ឋាភិបាលលន់នល់ដើម្បីទាញយកអំណាចថ្វាយព្រះអង្គវិញពេលនោះហើយពលរដ្ឋខ្មែរបានរត់ចូលប្រៃគ្រប់ទីកន្លែងអស់ធ្វើឲ្យកម្លាំងខ្មែរក្រហមនឹងខ្លាំងឡើងខ្លាំងឡើងទៅបាយចូលមកបានទីកងភ្នំពេញនៅថ្ងៃទី12មេសាឆ្នាំ75នោះឯងបាទរឿងដែលខ្មែរក្រហមខ្ញុំមកដល់ហើយនឹងដូចខ្មែររត់ចូលទៅទទួលខ្មែរក្រហមទៅទទួលសម្ដេចជាតិនោះមិនដូចជារត់ការចូលរត់ចូលព្រៃចឹងប៉ុន្តែបើអត់ព្រៃចូលចូលទៅបើរត់បានត្រឹមជិតតាមផ្លូវមរីវងតាមផ្លូវនរោត្តមរត់ចូលទៅខ្មែរក្រហមចាប់សម្រាប់ចូលរត់ទៅវិញចឹងរត់នឹងមិនមានទៅរត់ចូលទៅខ្មែរក្រហមណានោះជ្រាបបាទតាមដល់7នៅតាមពីព្រលឹមឡើងនៅរត់ទៅរត់លោកទុងជីសលោកអីណារត់ដើម្បីទទួលសម្ដេចជានោះតាទាហានទាំងអស់ទៅទទួលសម្ដេចជានោះតាដាក់អាវុធទៅទទួលសម្ដេចជានោះមិនសន្តិសុខទៅវាអត់មានសូមអរគុណចា៎អរគុណចា៎មកជាសំសុខសេចក្ដីត្រេកអរហើយនឹងកិត្តិយសបានធ្វើសភាបានឆ្លៃសភាខ្លះទៅតបទៅទុំជាមួយនឹងអាស៊ីសេរី
chẳng bạn sẽ lại dùng hai bạn khi họ lục là cái sợi bồ rùa rùa tới khi ông chúng nia chun khmai từng lại để quan tro bị cả cam crom bơ soi ya lơ cái ca sai chiều phiệp yon nâng chum riêng khmai đại rồi liệt được sát tai robot khmai cơ hòm bán tam rồi dạ còn nhận nay thuần nia kia hàng crom nỉ bàn